ការធ្វើការស្ទុយ អើយចេះតែសោចចំអកឲ្យគ្នាមួយថ្ងៃ គាត់ថើបនឹងធ្វើការរោគចាប់កើត អូយឈរឈរឲ្យដឹងប្រុសដឹងស្រីមើលឆ្ងល់ណាស់ បងបងឯងអង្គុយឲ្យស្រួលពោះថតដាក់កូនអង្គុយឲ្យស្រួល យើងរកកន្លែងឆ្លាតយើងហ្នឹង បងប្អូនទាំងអស់គ្នានិយាយអីនិយាយទៅតែនិយាយបដាធ្វើការបដាកុំឲ្យនិយាយតនិយាយមុន ណែកាត់ព្រួយកាត់អីហ្នឹងមើលច្បាស់ថាព្រួយគេព្រួយឯងព្រួយគេព្រួយឯងមិនមានយកព្រួយយើងមកណាព្រួយអាវប៉ុណ្ណាចុះបែរមកច្រឡំកាត់របស់ខ្ញុំមកវាមិនខុសយើងជួយកាត់គ្នាទៅកុំក៏ញ៉ាំមានខ្លួនមិនស្អីឯងមានព្រួយជាប់ខ្លួន ណាលៀងខាងនោះព្រួយក្រាស់ជាងគេទៀត អើយធម្មតាទេបងអើយខ្ញុំវាមិនសូវញាប់ដែររឿងកាត់ព្រួយព្រួយបងឯងស្គួយហ្មងណា អាយចាំឲ្យព្រួយរីឆ្កុយ ណែបងឯងឃើញទេនេះ អូព្រួយនេះសវៃ អូយព្រួយសផ្លុំទៀតគេសបោព្រួយខ្ញុំអត់សូវមានព្រួយទេ តាស៊ីធ្វើការទៅកុំ អើនិយាយលេងសើចបងញ៉ងមួយថ្ងៃណាពោះធំប៉ុន្មានខែបង 1 5ខែហើយនេះពោះធំចឹងស្អាតតា មានសាច់មានឈាមសាច់រើសប្តីត្រូវនេះ ហើយមួយថ្ងៃចឹងនិយាយអីចឹងហ៎ អឺគ្នាពោះធំផងស្អប់ហើយមួយថ្ងៃយ៉ាងត្រៃ ហើយមួយថ្ងៃចង់ធ្វើដល់តកើតណា អូធ្វើតកើត អូយធ្វើដល់កើតអត់ល្អឯណាអត់ល្អមិនអ្នកចិត្តផ្ទះខ្ញុំគេធ្វើតកើតវាប៉ះពោះនេះប៉ះពាល់ដល់កូនក្នុងផ្ទៃ អូយអូគេកាត់តែព្រួយព្រួយជាវា ណែសុំសួរបន្តិចកញ្ញាកញ្ញានោះហើយធ្វើការប្រហែលឆ្នាំម្នាក់ហើយ ខ្ញុំតំចូលបាន1ឆ្នាំហ្នឹងបង នៅខ្ញុំបានកដាល ខ្ញុំបាន2ឆ្នាំ 2ឆ្នាំចុះខាងនេះខ្ញុំហ៎ បាទចង់យិនសិនហើយ យិនសិនហើយហ្នឹងហើយកាត់ព្រុយដោះស្លែកាត់ព្រុយ អូចឹងខាងនោះសិតរិលអស់ហើយ រិលស្អីណាស់ណាស់ហ្នឹងរិលចុះអ៊ំខាងនេះ អូយបើរើយកទៅសលៀងទៅលេងរើនាងខ្ញុំមកធ្វើការយូរណាស់ហើយនេះគេរើខ្ញុំឲ្យចូលលក្ខណៈរិចហើយ ហ្នឹងហើយរិចហើយណាស់ហ្នឹងហើយញ៉ងណារិចអីរិចអី រិចកត្រៃហ្នឹងស្មើរិចស្អីហ្នឹងហ៎ ចុះខ្ញុំមិនថារិចកត្រៃនឹងប្រហែលរិចមែន មិនឃើញឯងចាស់ថារិចហ្នឹង ហើយបាត់មកខ្លះហ្នឹងនិយាយបងឯងមានគ្រួសារមកស្រួលហើយមានប្តីមានអីហ្នឹងណាមានប្តីស្រួលហ៎ អឺតែបើបងមួយនៅបន្ទប់ចិត្តជាប់ខ្ញុំហ៎គាត់ថាអញ្ចេះមានប្តីអត់ស្រួលសោះអីអត់ទេស្រួលតា អើប៉ះប្តីផ្សេងប្តីឯងលើស្រួលលើ អូយពួកបងបងទេមានខ្ញុំដល់លឺសូថាប្តីខ្លះ បែងកុំនិយាយចឹងមើលដល់ខ្ញុំសៀវហ្នឹង ចេះសៀវសៀវស្អីគេអាយុម៉ានអីណាអាយុម៉ានអី ខ្ញុំអាយុ19ហើយណាខ្ញុំពេញកំបងបែងនិយាយចឹងខ្ញុំសៀវណា មែនដល់គ្នាពេញកំបងអីចុះ19អីក្មេងម៉ែ ណែបងស្រីស្រីឯងនិយាយចឹងអត់មានមើលកន្លោះអីនៅនេះខ្ញុំមើលព្រឺច្វល់នេះ ព្រឺច្វល់ ព្រឺច្វល់ ណានេះគេសៀវអញព្រឺច្វល់ដែរ ព្រឺច្វល់ 20ផ្លាយ កុំយកទៅជាស្ដាប់ ខ្ញុំមកមិនចង់និយាយទេរឿងចាណែណែធ្វើការបដាតែនិយាយលេងសើចអីនិយាយតែធ្វើការបដា គេធ្វើម៉េចបានបានចឹងណែ អូយចាចាម្លែកគ្នាចានឹកឃើញការបានពោះធំហ៎ ដែរតគ្នាមិនទាន់មានស្នេហានិយាយចេះសួរទុកឲ្យហើយទៅ មើលបងស្រីប្រធានគេសួរខ្ញុំហ្នឹងបែបខ្ញុំចង់ឲ្យខ្ញុំរំលឹកអាមេរៀនចាចាឲ្យដែរនិយាយមកកាលហ្នឹងកាលហ្នឹងហើយការដបងឡើយក៏តេរ៉អូតេរ៉តេរ៉តេរ៉អស់លុយអស់លុយខ្ញុំតែទៅវិញ អើយដបងជួយចែកគ្នាអស់លុយហ៎ តែទៅវិញតែចេះតែអស់លុយដូចគ្នាទៅជួបផ្ទាល់បដ ாய் ជៀនវត្ត អឺទៅទៅជៀនវត្តហើយតែនោះស្ងាត់ទៅ អូហើយទៅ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 ហើយមកផ្ទះវិញ អឺហើយពីផ្ទះវិញមកទៀតផ្ទះវិញភ្លៀងលឹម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 ខ្ញុំល្ងាចគាត់ដកអាវក្រមឲ្យហើយមកទៅស្ដាប់យកមេរៀន អើយចាប់បដាហើយដល់ពេលស្គាល់ចិត្តស្គាល់ថ្លើមគ្នាហើយគាត់ចុះតដឹង អើតដឹងហើយមកទៀតតដឹងហើយកាខ្ញុំមកមកកណោ អឺហើយមកទៀត 10 20 30 40តុក អឺគេស៊ីហើយគេទៅផ្ទះអស់អត់តែគេស៊ីហើយគេទៅផ្ទះអត់ទៅផ្ទះទៀតម៉ែឪម៉ែឪឲ្យចូលដេក គាត់ចប់ណាហើយចូលដេកចិត្តទុកមុនចូលដេកទៀតមិនតាន់និយាយចូលដេកចូលដេកគាត់ថាចេះអងតងូទឹក ហងអីហងអត់មួយទេអត់មួយទេហើយមិនអូអត់មួយទឹកស្អុយញើងាប់ណា មិនស្អុយទេ ធំក្លិនមហិតបហ្មងណា អត់ទេ បាញ់ខ្ញុំបាញ់ឆ្នាំមូហើយអី ដាក់ឆ្នាំមូបាញ់ឆ្នាំមូទៅអី ដល់ពេលខ្ញុំថាខ្ញុំអត់មួយទេ អត់មួយទេ គាត់មើលខ្ញុំពីលើក្បាលដល់ចុងជើង ថាអូនដោះរ៉ូបចេញនៅ អូយ ឲ្យដោះរ៉ូបចេញគ្នារៀនបងទៀត ឯងនេះនិយាយអញ្ជើញទុកច្រែកសិន ខ្វាក់ភ្នែកឯង ដោះឲ្យមិនទៀត បងស្ដាប់ជក់ផង ហើយដល់ពេលខ្ញុំគិតថាចឹងដែរ ខ្ញុំគិតថាចឹងដែរ ពួកអីស្លាក់អារ៉ូបកាត់នំនោះស្អូហ៎ ដោះចេញខ្វាច់ អូលហើយមកមានលហើយណា ខ្ញុំស្លៀកកសែងមួយទៀតហ៎ អូហើយមិនទៀត អញ្ចឹងគាត់ថាចាំផ្លែណា ចាំតិចទៀតបងមកវិញ គាត់ថាមួយទឹក ហើយដល់ពេលគាត់មកពីមួយទឹកវិញ ខ្ញុំដេកមកបាទ អត់ឯងស្មានដល់កន្លែងហើយ មានណាអត់សោះ អត់បានអីតិចណា អត់មានទេ ខាងនឹងដូចរឿងអាដល់ឡាអញ បើអត់បានទេ មិនបានចឹងនេះ អូចង់និយាយថាបើអត់បានយប់ហ្នឹងមិនចឹងហ៎ ចា អាយប់ហ្នឹងអត់បាន មិនប្រកាសថាអាយប់ស្អែកអត់ណាវៃ គេចេះមកគេសួរចឹងអីណា ខ្ញុំឆ្លើយអែតើ អូគាត់ចាស់ជាង សួរគាត់ទៅបងមានពិសោធន៍ជាងនេះ អូយបងបងភេមិនដែរ ឈាមម៉ែអីនេះ និយាយស្នេហាគេចឹងមែនអី ដំបូងស្នេហាគេជ្រឿជ្រើចឹងមែន អូយមិនដឹងទេ មិនដែលស្គាល់រសជាតិផង មិនដែលស្គាល់រសជាតិ ឃើញបងឯងចឹងហើយហ្នឹង មកបើចាស់មិនបើគ្នាមិនដែលមានប្តីម្ដងគេផងវៃ ម៉ាក់ម៉ាក់ម៉ាក់អេអូនឈាមមែនតែណែ ហើយមិនដែលមានប្តី អូយហ៎ ពុទ្ធហើយ ជួយជួយជួយចឹង ជួយចាក់ចាង ជួយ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 ចាក់ខ្ញុំ អូយងាប់អញ ជួយអូយ អូយ ហើយហើយកុំណាស្អីណា កុំស្អីកន្លងឯង កុំឲ្យគាត់ដឹងខ្លួន អូគាត់ដឹងខ្លួនហើយ ថាមនុស្សបង្កាត់ចឹងឲ្យមនុស្សពោះធំកន្លង កុំអីគាត់ដឹងខ្លួនណា ហេតុអីបែបនេះ ហើយបងឯងថៃមួយ ខ្ញុំជួយអត់ ឈប់ឈប់ឯងសួរ ហើយបានប្រកាច់ហ្នឹង ហើយបានប្រកាច់ណា ប្រកាច់តែឯងប្រកាច់មកណា រឿងអី អូយគេទេទូរស័ព្ទមកឯងតាំងកប៉ៅពេកបបាក់យោនេះ ដូចគាត់ចឹងឯងនេះ ប្រហោងពួកអស់មកក្រុមចាក់ខាត់កាយឯង កុំរកស៊ីអញ្ចឹងឲ្យគេភ័យគ្រប់គ្នានេះ បានស្រីស្រីរួមមកកាច់ត្រឹល តាំងកប៉ៅយោមតន់នេះ មិនភ័យណា សាមបងឯង ខ្វះទូរស័ព្ទមួយ ប្រកាច់ចរាចរពេញរោងចក្រហ្មងនេះ តែធ្វើការបដាមកធ្វើការហ្នឹងហើយ អូកុំទៅជឿទៅមកដែរវិញហ្នឹង អូយអាចើវិញអាចើចាច់បាវឯងនេះ ទូរស័ព្ទឯងវាយកទូរស័ព្ទឯង ហើយថៃចាច់បាវឯង អារោ អញដឹងវាយកទូរស័ព្ទ ចង់ចំណេញឲ្យស្រីស្រីលោតកន្លង អញដឹងចរិតឯង ចង់បោកគេ ណែមីង អាមីង ណារួមសោះ មីង ចា និយាយលេងសើចលេងសើច ថ្ងៃហ្នឹងខ្ញុំចង់មានរឿងមួយចង់និយាយមួយមីងបន្តិច មើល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 ទៅមុខតិចអីបងមួយ ខ្ញុំព្រោះអីមីងដូចថាមេក្រុមអញ្ចឹង ខ្ញុំមានអពឹងពាក់តាមមីង ខ្ញុំចង់ឲ្យមីងហ្នឹងទៅស្នើសុំដល់លោកប្រធានរោងចក្រយើងហ្នឹង ខ្ញុំចង់ថាសុំសំណពរឲ្យស្ត្រីដែលមានពោះធំនៅក្នុងរោងចក្រយើងទាំងអស់ហ្នឹង សុំចេញមុនម៉ោង ដូចថាគេចេញម៉ោង5 អញ្ចឹងសុំចេញមុនគេ10នាទីបានអត់មីង? អូល្អតាល្អតាហ្នឹងហើយ ហើយណាមួយម្យ៉ាងទៀត ខ្ញុំចង់សុំឲ្យសំណពររឿងមួយទៀត សុំឈប់សម្រាក3ខែមុនសម្រាប់កូន ដើម្បីមានពេលថែទាំខ្លួន ហើយកុំឲ្យកាត់ប្រាក់ខែខ្ញុំ សូមឲ្យ3ខែហ្នឹងខ្ញុំនៅប្រាក់ខែដដែល មែនហ្នឹង ជួយសុំគាត់និយាយទៅត្រូវអាញ៉ុង ជួយខ្ញុំម្ដងមីង មែនហើយមីង ខ្ញុំក៏មានសំណពរមួយដែរ ខ្ញុំអត់ហ៊ានសួរមីងឯង ខ្ញុំលាក់យូរហើយ អីសួររឿងស្អីគេដែរហ៎ រឿងអីនិយាយមក ខ្ញុំសុំតម្លើងថ្លៃចំពោះការខ្ញុំថែមម៉ោង4 ពីម៉ោង4ដល់ម៉ោង6 ខ្ញុំសុំថែមលុយថ្លៃបាយ2000មកមីង អូយងាប់ហើយអ្នកទាំងអស់គ្នា សំដងពរខ្ញុំអញ្ចឹង ខ្ញុំមិនដឹងតែនិយាយគេបានហើយ សុំណាមួយ មីងជួយសុំឲ្យខ្ញុំ ខ្លាចដល់ខ្ញុំនិយាយទៅលោកគេមិនព្រមអីទៅឲ្យខ្ញុំធ្វើម៉េចទៅ តែខ្ញុំតែបងឯងនិយាយដល់ណាចាំគិតទៀតណាមីងបើគាត់ព្រមចាំយើងគិតទៀតមិនអញ្ចឹងណាបង ហើយបើសាច់និយាយមួយគាត់ទៅ បងឯងលេមេក្រុមទៅជួយនិយាយគាត់ទៅ សុំគាត់ទៅ គាត់និយាយមកលោកប្រធានមក គាត់និយាយគាត់និយាយអង់គ្លេសគាត់និយាយអង់គាត់គាត់និយាយចិនផងគាត់ទៅមកពីអូស្ត្រាលីចាមកជម្រាបសួរគាត់ណា អង់គ្លេសអីឈួតអីចិនណា ជំរាបសួរលោកប្រធានអង់គ្លេស សប្បាយទេ ចាសប្បាយបង អូនចាអូឲ្យប៉ះចំដៃឲ្យត្រឡប់អឺនាងប៉ងប៉ងអើធ្វើការអូន ណែលោកប្រធានខ្ញុំសំណូមពរតាមកម្មករកម្មការីទាំងអស់គាត់សំណូម កម្មករកម្មការនេះនោះកម្មករទេណូកម្មការគេទេ ខ្ញុំចង់និយាយថាខ្ញុំនិយាយរួមរះ បាទរួមរះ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 រះមិនមែនរួមរះទេរួមរះ កុំប្រកាន់គាត់គាត់កំមុំចាស់ទេអត់ដឹងខ្យល់អីទេ ដឹងទេវើយសុំតែមករួចខ្លួនទេវើយ ណែណែលោកប្រធានកម្មការនីនេះគាត់សំណូមពរថាគាត់នឹងពោះធំ បាទពោះធំយកការឆ្ម ចាគាត់សុំសម្រាប់មុនពេលគាត់សុំសម្រាប់មុនពេលដែលគាត់នឹងឆ្លងទលេគ្រប់ខែហ្នឹងក្រោយពេលឆ្លងទលេហើយគាត់សុំសម្រាប់3ខែហើយសុំកុំឲ្យកាត់ប្រាក់ខែគាត់ ក្រោយពេលមិនអត់យល់និយាយសាថ្មីមើល មុនពេល បងស្រីនិយាយមើល ខ្ញុំសុំសម្រាប់3ខែដូចថា បងចង់ឲ្យងើបនិយាយមើលគាត់ទៅស្រួលនិយាយគាត់មកដល់ហើយ ខ្ញុំទងន់អញ្ចឹងសុំសម្រាប់3ខែមុនពេលសម្រាលចានេះ បាទហើយកុំកាត់ប្រាក់ខែគាត់ អត់ទេអត់បានទេ ហើយទី2ទៀតគាត់សុំចេញមុនម៉ោងពេលធ្វើការនឹងចំនួន10នាទី អត់ទេមករោងចាក់ពោះធំច្រើនណាស់អាការទេ អត់ណែហើយហើយបងឯងយល់ដល់គាត់ទៅគាត់ពោះធំប៉ុណ្ណាប៉ុណ្ណៃហ្នឹងពួកខ្ញុំមានអីតែគាត់ហ្នឹងហើយបងអធិស្ឋានពោះធំដង ណូអី ណូ ឈប់ណូ អីអក ចំណែកពេកចំណែកនីឡានេះសុំថ្លៃបាយចំនួន2000ណែរាល់ការដែលថែមម៉ោងចំនួនពីម៉ោង4ដល់ម៉ោង6ល្ងាចចា2000 អូខេអត់ទេខ្ញុំថាអូខេខ្ញុំគិតមើលសិន គេថាអូខេយល់ព្រមទេ អត់ទេចំណេះអូខេតាមយើងកំណាក់ដូចនេះឥឡូវចឹងណាសម្រាប់អូនស្រីសំណុំពរដែលថែមថ្លៃអាហារពេលម៉ោងថែមម៉ោងថែមអីហ្នឹងខ្ញុំយល់ព្រម តែសម្រាប់រឿងពោះធំខ្ញុំអត់យល់ព្រមទេ អត់តដែលណាអត់អាចទៅបានទេ3ខែសម្រាប់ក្រុមហ៊ុនខ្ញុំខាតច្រើនណា ជួយគាត់ម្ដងទៅបង ណូពុនខ្ញុំពោះធំខ្ញុំណាជួយទេណែម៉ែក្មេកខ្ញុំក៏ពោះធំដែរណាធ្វើការនិយាយគេចាស់កំណំគេនិយាយប្រយ័ត្នចាយនិយាយ ម៉េចអ៊ំ ម៉េចហើយម៉េច ឥឡូវគិតម៉េចយើង គាត់មិនព្រមយើងធ្វើយើងគិតធ្វើម៉េចវិញទៅ ខ្ញុំមានវិធីមួយ ធីអី បើគាត់មិនព្រមទេខ្ញុំចង់ឲ្យមីងទៅស្នើសុំខាងមន្ត្រីក្រសួងការងារឲ្យគាត់ជួយទៅ មែនមែនបងបងតយបងតយ ចាចាចាំអីអីចាំចាំខ្ញុំទៅអីទៅចាំខ្ញុំទៅណាណាណាបងប្អូនហ្នឹងឥឡូវយើងដល់ម៉ោងបាយយើងនាំគ្នាហូបបាយសិន ចាតោះតោះតោះមកខ្ញុំប្រយ័ត្នប្រយែង អើយបងស្អកបងជើងមិនកាត់ជាការអូនស្អកអីអត់រួចទេបាទបត់ខេមរួចខែស្អែកអូនកាខាងស្ដាប់បងជាងតែស្អកស្លេដូចខេមហ្នឹងខាងស្ដាប់ឡើយអាចាំបងជាស្ដាប់ជាសក់មិនទៅបងក្អែកជាសង្សារគ្នាយូរអូនបាទបាទអត់រួចអូនតាមបានណាក៏មែនតែនមកមិននិយាយលេងសើចទេក៏មែនស្អកមែនបាទសំណាងខែនឹងអត់ការបាទទេថ្ងៃនេះដូចស្ងាត់ទៅមានបណ្ដាមកសួរនាំអីទេបាទគឺសូថាកម្មករគេតវ៉ាតអីសុំមកដេញអារឿងណែណែណែពោះធំពួកអីកំពុងតែពិចារណាពោះធំវាមានច្រើន។ គិតមិនហ៎ សួស្តីលោកធានដៃ បាទ សុខបាយដែរ ដៃសុខបាយ ធានវត្ថុដៃតិចលោកធាន វាយលែងមុនទៅ លោកប្រធានខ្ញុំអាប់ខ្សែចាក់ថ្នាំហូ ឡូចាប់ហឡូបងជាប់ដៃអូនបងជាប់ដៃផ្លាស់អូនណាអូខេបាទ លោកធានអតិស័យធូដៃតិចលោកធាន អត់ទេបាយលែងមុនទៅ លោកប្រធានឲ្យខ្ញុំលែងមិនបើលោកប្រធាន អត់ទេ ហ្នឹងបាយដៃធំជាងខ្ញុំតែបាយចេញអង្គុយចេញអង្គុយបងចេញអង្គុយសឡងខ្ញុំ លោក អ៊ូលមែនតើមិនក្នុងរឿងទេណាតែស្លេអូអ៊ូលក្រោមមកគួស្មា តសៃទៅដល់ហ្នឹង បើតសៃនៅលើទេ ជោគជ័យច្រើនដែរលោកប្រធាន អារឿងអ៊ូលអញ្ចឹងតស៊ូលោកគ្រូទ្រឿងសោសាយអីបានដឹង ជើញលោតតិចលោកប្រធានលោកតិច វាចេះមកប្រឡោះមកវាបៀកបាំងអីទៅអើយបាទសូមចេញអង្គុយបាទ អង្គុយចេះមកលោកប្រធានគួស្នា អញ្ចឹងអេបើទៅខ្មាស់ទេអង្គុយអញ្ចឹងវាមិនតំណងអង្គុយអង្គុយបាទ លោកប្រធានអញ្ជើញមុនណា ហេនិយាយមើលនិយាយមើលខ្ញុំអង្គុយរាល់ថ្ងៃហើយអង្គុយរាល់ថ្ងៃហើយអង្គុយទីទៅ លោកប្រធានអញ្ជើញមុន មានអីតិចទៀតមើលមកទីក ទាំងពីរមកលោកប្រធានសហការនេះរីករាយអូខេ បាទបាទទីបែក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  អត់អីអត់អី បែកទៅ ចាំយូរតិចចុះ អត់ទេបែកទៅចុះឆ្កេះបែក លោកប្រធានអត់អីផង មានអីណា អើហើយ លោកប្រធាន ឡើងអង្គុយទៅជុំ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 អាការកូនណាបាទបើចេះផងបាទអឺមិនទៅតន់ចេញទៅ ខ្ញុំមកជាមន្ត្រីក្រសួងការងារ បាទ ជា អញ្ជើញការបាទ បាទអត់ទេគឺជាសំណុំពររបស់កម្មករ បាទ ដល់ក្រុមហ៊ុនលោកប្រធានហ្នឹងសូមការអនុញ្ញាត ខ្ញុំបានដោះស្រាយហើយរឿងបញ្ហាលុយថែមម៉ោងបាយនោះ អត់ទេអនុញ្ញាតឲ្យស្ត្រីដែលមានផ្ទៃពោះហ្នឹងឈប់មុនពេលសម្រាលនិងក្រោយពេលសម្រាលរយៈពេល3ខែដោយមិនបាច់កាត់ប្រាក់ខែតើលោកប្រធាន អញ្ចឹងខ្ញុំមិនខាតងាប់ អើយលោកប្រធានឲ្យខាតស្អីធម្មតាស្ត្រីមានផ្ទៃពោះពេលដែលឆ្លងទលេនឹងគ្នាអស់ជាតិឈាមច្រើនណាស់ខ្សោះតាំងពីតសៃខ្ចីគ្នាត្រូវការបំពន់សុខភាពនិងថែរក្សាធារុដូច្នេះធារុខ្ញុំខ្លាយលោកប្រធានអត់យល់ព្រមចេះជ្រុលតិចប្រកាន់អីទេ ទីរុទៅធាតាខ្ញុំ តែលោកប្រធានយល់យ៉ាងណាដែរ បើតាមបងនិយាយមកគឺថាខ្ញុំគិតសັບទៅគឺថាសំហេតុសំផលដែរគ្នាតសៃខ្ចីទោះបីគ្នាធ្វើក៏គ្នាមិនពេញដៃពេញជើងដែរណាមួយគ្នាវាខ្សោយកម្លាំងណាមួយប្រពន្ធគេប្រពន្ធខ្ញុំបងគេបងខ្ញុំសេកដូចគ្នាធម្មតាពោះធំទៅការថែរក្សាកថែរក្សាខ្លួនតសៃខ្ចីឥឡូវខ្ញុំគិតសម្រេចថាយោអូខេយកព្រម ឲ្យសម្រាប់3ខែដោយមិនបាច់ បាទមិនបាច់បោះថ្លៃបាទ អូខេហើយចំណុចទី2 ថែរក្សាខ្លួនហើយយើងចូលធ្វើការធម្មតាលុយធ្វើលុយឲ្យធម្មតា បាទអរគុណជំនួសកម្មហ្នឹងហើយចំណុចទី2គឺថាស្រំពរឲ្យក្រុមហ៊ុនលោកប្រធានហ្នឹងអនុញ្ញាតឲ្យស្ត្រីមានផ្ទៃពោះចេញមុនម៉ោងចំនួន10នាទីតើលោក ចេញមុនគេទៅអី អាធម្មតាគ្នាមានផ្ទៃពោះចេញជាមួយកម្មករដទៃទៀតគ្នាអាចប៉ះពាល់ដល់ពោះពងទារកក្នុងផ្ទៃ ខ្លាចប្រជាជនខ្ទុះភុះ បាទហ្នឹងហើយហ្នឹងហើយដល់អញ្ចឹងបើសិនតែលោកប្រធានអនុញ្ញាតគឺ ជួយយកពាក់អាវក្រោះទៅ អូអត់បានទេធ្វើការរោងចក្រពាក់អាវក្រោះមិនបានមិនមែនទៅសង្គ្រាមណាលោកធាន ចេញមួយគេអាចទៅទៀតទៅប៉ះពាល់ទៅផ្ទៃអូខេខ្ញុំយល់ព្រម អូអរគុណជំនួសកម្មករការ ប្រាប់បងខាងកម្មករចឹងថាខ្ញុំយល់ខំ បាទបាទអរគុណជំនួសគាត់អរគុណ បងធ្វើការទៀតណា ម៉េចហើយបងមានស្នើទៅគេ ម៉ែបងម៉េចហើយ ខ្ញុំសំណូមពរទៅគេហើយ ចាសង្ឃឹមថាបានចាអ៊ំណា ហ្នឹងហើយហ្នឹងហើយយើងនាំគ្នាធ្វើការទៅក្រៃលោ ខ្ញុំចង់ចេះដែរហ្នឹងបងខ្ញុំឃើញអាញងវាស្នើសុំចង់បានខ្ញុំគិតចង់ដែរ ចង់អីដែរបើយើងអត់ពោះធំបងខ្ញុំនិយាយទៅបងខ្ញុំអីដែរសុំអីគេ ខ្ញុំចង់ឲ្យក្រុមហ៊ុនផ្ដល់ប្រាក់ធ្វើដំណើរចំនួនចាចំនួន8ដុល្លារសហរដ្ឋអាមេរិកទេ ចាដល់កម្មករនយោជិតហ្នឹង ព្រោះផ្ទះពួកខ្ញុំនៅឆ្ងាយឆ្ងាយអ៊ំនៅដល់ខេត្តហ្នឹង បងឯងសួរនិយាយតិចទៅ តាមខេត្តឆ្ងាយអ៊ំ មែនហើយ បើអញងសណោមពោបានអញ្ចឹង ខ្ញុំក៏មានសណោមពោដែរ។ សំណូមពរស្អីគេតាក់ស៊ីឯង? ខ្ញុំចង់សំណូមពរឲ្យក្រុមហ៊ុនគាត់ណែ ពេលបុគ្គលិកកម្មករកម្មកាលនេះមានឈឺអី សម្រាប់នៅមន្ទីរពេទ្យអីហ្នឹងណា សូមកុំឲ្យកាត់ប្រាក់ខែគ្នាអី ហ្នឹងហើយ ដូចគាត់អាសាឈឺអញ្ចឹង ច្បាប់ឈប់ ចង់សុំច្បាប់ឈប់ដោយបាច់កាត់ប្រាក់ខែ ហ្នឹងហើយ ណែ អីទេ អូ មិនយល់អញ្ចឹងដែរ។ សំណូមពរអ្នកទាំងអស់គ្នានឹងចាំខ្ញុំជួយនិយាយ និយាយបានខ្ញុំមិនដឹងទេ តែខ្ញុំនឹងជួយនិយាយណា ហ្នឹងហើយ អញ្ចឹងសុំតែប៉ុណ្្នឹង។ បាទ អូ ទៅការបាយហើយណា ចិត្តដល់ខែសម្រាប់ណា តែសាកូនចេញមុនគេ10នាទីទៅណា។ ចា អរគុណណាលោកធាន ចិត្តលោក ចឹងគាត់សុំសំណូមពរហ្នឹងបានទេបង? ចា បាទ ហើយប្រាប់បានទេ ពេលគាត់អត់ដឹងថាបានទេចាណា បានហើយ បានហើយ អត់ដឹងថាបងឯងមួយ ចឹងបង មានមុខទៀតហ៎? បាទ គឺថាយកដំណឹងល្អមកប្រាប់គាត់ ឃើញថាសំណុំពររបស់បងស្រីនេះគាត់ទទួលយកហើយ លោកប្រធានទទួលយកហើយ មុន10នាទីនិង3ខែ ដោយមិនបាច់កាត់ប្រាក់ខែ គាត់ទទួលហើយ។ ប៉ុន្តែខ្ញុំសុំសួរឬសូជំនុំគ្នារឿងអីមិញ? បាទ ណែ អ៊ីតហ្នឹងគេសំណូមពរ អូននិយាយផ្ទាល់ទៅ។ ចា ខ្ញុំចង់សំណូមពរឲ្យខាងក្រុមហ៊ុនហ្នឹងផ្ដល់ប្រាក់ធ្វើដំណើរ ប្រាក់ឈ្នួលធ្វើដំណើរចំនួន8ដុល្លារសហរដ្ឋអាមេរិកទេ ធ្វើដំណើរទៅណា ដល់កម្មករស្រុកទៅអីហ្នឹង អីតែចេញផុតរោងចក្រខ្ញុំលែងទទួលស្គាល់ហើយ។ អូ បងធ្វើទៅ ផ្ទះពួកខ្ញុំវានៅតាមខេត្តឆ្ងាយឆ្ងាយ នៅព្រៃវែងស្វាយរៀងអី ធ្វើដំណើរអស់លុយច្រើនណាបង សុំដុល្លារតើបង គាត់សុំថ្លៃ។ ខ្ញុំក៏ចង់សំណូមពរដែរលោកធាន ថៃ និយាយទៅ និយាយ។ ខ្ញុំសំណូមពរឲ្យក្រុមហ៊ុននឹងអនុញ្ញាតពេលកម្មករកម្មកាលនេះមានការឈឺឆ្កាត់ សុំសម្រាប់នៅមន្ទីរពេទ្យហ្នឹង សុំមេត្តាកុំកាត់ប្រាក់ខែអីទៀត។ អេ អត់បានទេបង ខ្លះនិយាយទូរស័ព្ទយូរយូរយូរ ងោកមួយដីថាឈឺដែរមើលទៅ មែនទេ ឈឺ មើល ខ្ញុំអត់បានទេ អត់ជួយបានទេ ជួយបងទៅ។ ចុះបង បាទ ប្រុសស្អាត គេសំណុំពរឲ្យនៅតែឯងវាមិនកើត តែអូ សូសូសូ ខ្ញុំសុំសំណុំពរមួយបានអត់ ដល់ក្រុមហ៊ុនអនុញ្ញាតឲ្យច្បាប់ចំនួន2នាទី សម្រាប់អីគេ? ដល់បុគ្គលិកទាំងអស់គ្នាហ្នឹងហើយ និយោជិតសម្រាប់ធ្វើការឈឺបត់យើងតូច 2នាទី 2នាទី។ អូ រឿងនោមមកនិយាយដែរ នេះសំណុំពរ ឲ្យខ្ញុំមកឈឺនោមទាស់ អញ្ចឹងសុំមកច្រូច មកច្រូច2នាទី ហើយក៏រឿងនោមមិនអាចមកនិយាយ វាធំ មកច្រូច ច្រូច2នាទី តែបញ្ហានេះខ្ញុំមិនអាចដូចយល់ព្រមមួយបងបានទេ បាទ សុំទោស។ ឥឡូវខ្ញុំមានមន្ត្រីដើម្បីសម្រួលទៀតណា អូ ចា ខាងណាមក ចាំជួយដោះស្រាយ ចា ហ្នឹងហើយ អញ្ជើញក្រុមប្រឹក្សាដែរ បាទ បាទ សួរបង បាទ សួរ បាទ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  លេងលេងដៃធូនផង ដៃលេងខ្ញុំមុន បាទ លេងលេងបង ដៃធូន អត់ទេ បាទ លេងខ្ញុំមុន លេងខ្ញុំមុនទៅបង បងហ៎ អោវិញ បែកចឹងបង មិនទេបង បងមកខាងណាបង? បងលេង អូយបង បងស្អត់តែមួតមែន កម្មវិធីបោកច្បាប់ បាទ គឺថាចេះ បាទ ខ្ញុំបាទហ្នឹងគឺថាជាក្រុមប្រឹក្សាអាជ្ញាកណ្ដាល បាទ មកដោះស្រាយរឿងវិវាទកម្មករនិងនយោជក បាទ អឺបងប្រុសសំណុំពរថា អឺរាល់ការឈឺម្ដងម្ដង សូមកុំឲ្យប្រធានក្រុមហ៊ុនកាត់ប្រាក់ខែគាត់។ មូលហេតុអី? បាទ មូលហេតុដោយសារគាត់មានច្បាប់ច្បាស់លាស់ ដូចជាមានសវត្ថពេទ្យច្បាស់លាស់ត្រឹមត្រូវយកមកឲ្យបង អញ្ចឹងมันអាចឲ្យបងកាត់ប្រាក់ខែគាត់បានទេ ហើយម្យ៉ាងទៀត បើសិនជាគាត់មកធ្វើការទាំងឈឺអញ្ចឹង វាដួលសន្លប់អីទៅ វាផ្អើលដល់ក្រុមហ៊ុនដល់បុគ្គលិកនានា នាំឲ្យបងខាតប្រយោជន៍ច្រើន។ ចា បងគិតមិនដែរបង? បាទ គាត់សំសំទៅវាល្អដែរ បើសិនកាលណាយើងយកមកទាំងឈឺ ក៏មានបញ្ហាកន្លែងខាងខ្ញុំក៏ល្អដែរ ខ្ញុំយល់ព្រម។ បាទ ហើយម្យ៉ាងរឿងបើប្អូនស្រីសំណុំពរថាមួយខែ8ដុល្លារនោះ គឺយកធ្វើអី? យកទៅខាងសហុយធ្វើដំណើរ បាទ សហុយធ្វើដំណើរនោះ គឺបងត្រូវអនុញ្ញាតឲ្យគាត់ ព្រោះថាគាត់ផ្ទះខ្លះឆ្ងាយ បាទ ចំណេញប្រាក់ក្នុងការធ្វើដំណើរផង គាត់សប្បាយចិត្តផង គាត់ក៏ចំណេញ ហើយគាត់មើលធ្វើការបងគាត់សប្បាយចិត្ត គាត់បងក៏ចំណេញ យើងចំណេញទាំងអស់គ្នា។ បាទ រាល់វិវាទតូចក្តីធំក្តី គឺយើងត្រូវដោះស្រាយតាមសន្តិវិធីណា បាទ ហើយនឹងមានតម្លាភាពតាមក្រសួងការងារ និងក្រុមហ៊ុនក្រុមប្រឹក្សាអាជ្ញាកណ្ដាល បាទយល់ទេបងអីបើនិយាយដោយសន្តិវិធីចឹងគាត់ថាខ្ញុំយល់ព្រមអីណាបាទអរគុណបាទធ្វើការអីបាយហ្នឹងបាទអរគុណបាទរឿងកំឡុងនេះសិនមកឆប់រងមកឆ្កល់សូមមេត្តាកាន់តែទៅផងដែរបាទ។